ថ្ងៃអើយអើយថ្ងៃថ្ងៃធ្វើស្អីអានេះអានេះអានេះមានសុំនេះមួយមក សាប៊ូតិចទៅដល់ ដាក់អីបានតែសុំអីដើម្បីនេះមួយ អត់ទេហ្នឹង អានេះណាបាននេះណាហើយ មានណាមឃើញឡើងអងវាទៅបានខំទៅជួនមានណាសមអងហើយបានតែចិត្តដល់ខំទៅឯងទិញទៅពួនមកទៀតទុកឆែដាក់ចូលអត់ទៅអត់ទិញទៅខំអាចាខំ បាទសួស្តីដើម្បីកុំឲ្យអបសុកអញ្ចឹងអឺដោយសារតែអឺអត់មានអីនិយាយហើយអឺខ្ញុំនឹងបញ្ចូលតាក់ទងទៅនឹងព័ត៌មានការសេវលុយអឺតាក់ទងទៅនឹងការសម្ភាសបត់សម្ភាសមួយអញ្ចឹងជាមួយនឹងវីដេអូនឹងតែម្ដងអញ្ចឹងអរគុណ មិត្តភក្តិយើងគេទិញឡានថ្មីយើងចង់ទិញដូចគេគេទៅទិញផ្ទះលំហែយើងទៅទិញដូចគេព្រោះគេអ្នកមានណាហកគេប្របួលយើងទៅវិនិយោគណាមួយឬក៏ទៅទិញអីយើងទៅទិញតាមគេពេលខ្លះវាមិនមែនជាការវិនិយោគដើម្បីចំណេញទេដើម្បីអារម្មណ៍ល្អឲ្យឧបមាថាហកគេចង់ទិញឡាន off road មួយដើម្បីរកព្រៃយើងទៅទិញតាមគេដែរព្រោះមិត្តភក្តិយើងចឹងដូចគ្នាព្រោះពេលខ្លះយើងអត់លុយយើងហ៊ានប្រាប់គេទេអញ្ចឹងយើងត្រូវតែធ្វើការខ្ចីបុលជីវិតវាអត់ទៀងទាត់ដំណើរជីវិតយើង ចា បាក់តែឈឺព្រឹបអត់មានលុយទេអានឹងជារឿងសម្ពាធមែនតើហ្មងឬក៏ត្រូវការអីពុបត្រូវការលុយគឺអត់មានឬក៏បាត់បង់ចំណូលព្រឹបអត់មានលុយសល់ហ្មងអានឹងជារឿងលំបាកកាលណាអត់ត្រឡប់សំគឺជីវិតនឹងគឺមានអារម្មណ៍ថាវាលំបាកហ្មងណាវា stress ច្រើនវាសម្ពាធច្រើនទម្លាប់អត់ល្អមកទម្លាប់ល្អបាទអញ្ចឹងបង្កើតវិន័យហ្នឹងផ្លាស់ប្ដូរខ្លួនឯងពីទម្លាប់ចាយលុយអត់សល់ពីទម្លាប់ដែលមានបំណុលហ្នឹងរហូតមកល្អប្រសើរឡើងវិញរហូតកើតទៅជាទម្លាប់បាទដល់ពេលទៅជាទម្លាប់ហើយយើងលែងហៅវាថាវិន័យទៀតហើយហើយរឿងខ្លះខ្ញុំក៏ធ្លាប់ទិញខុសដែរខ្ញុំចង់ទិញខ្លាំងណាហើយខ្ញុំទ្រាំរាប់ខែនៅតែចង់ទិញខ្ញុំក៏ទិញវាយកមកដល់ទិញមកជាក់ស្ដែងអត់ប្រើមែនដល់អត់ប្រើមែនបើខ្ញុំថាអូអានេះខ្ញុំចាញ់ ទិញ បោកចិត្ត ទុកចោល បាទនឹងទិញទុកចោលទិញទិញអត់ប្រើមែនឥឡូវអូខេជាក់ស្ដែងហ្មងតើខ្ញុំចង់ទិញ iPad មួយពេលហ្នឹងព្រោះដោយសារខ្ញុំឃើញកន្លែងការងារមិត្តភក្តិអីហើយនឹងបងប្អូនគេប្រើតំណងហ្នឹងហើយខ្ញុំមានកុំព្យូទ័រមួយមានទូរស័ព្ទមួយរួចហើយហើយតែខ្ញុំមើលទៅតំណង iPad គេឃើញគេគូសវាអីតំណងខ្ញុំក៏សិក្សាច្រើនណាស់មុនទិញថាអាមួយណាដែលជាតម្រូវការទិញតង្ខេះទិញអីមួយសេតអស់ជាង1000ដុល្លារទិញយកមកហើយដំបូងខ្ញុំពិតជាកាន់រាល់ថ្ងៃមែនដល់ក្រោយមកទៀតអត់ដែលប្រើពេលកិច្ចការទូចខ្ញុំបើកទូរស័ព្ទកិច្ចការធំខ្ញុំទៅបើកកុំព្យូទ័រវាផ្លោះរហូតណា ចា ដល់ពេលរាប់ខែខ្ញុំ វាជាចំណុចកណ្ដាលដែលបងមើលម្លង បាទនឹងអត់ដែលបានប្រើទេហើយច្បាស់ខ្ញុំដឹងថាអូខ្ញុំចាញ់បោកចិត្តខ្លួនឯងតាបាទហ្នឹងជាមេរៀនមួយដែលខ្ញុំរៀនខ្លួនឯងខ្ញុំតែងតែយកលើកទៅប្រាប់អ្នកដទៃឲ្យគេរៀនដែរថាកុំចាញ់បោកចិត្តដូចខ្ញុំអញ្ចឹងហើយអារឿងថាទៅទិញអត់ទិញច្រើនដងហ្នឹងក៏ខ្ញុំធ្លាប់រៀនដែររឿងជាខែជាក់ស្ដែងហ្មងគិតពីផ្ទះឲ្យថាទៅទិញតែដល់បីគិតម្ដងទៀតដូចជាអត់ត្រូវការទេហើយខ្ញុំក៏អត់ទិញវិញទៅហើយមិនមែនម្ដងច្រើនដងទេអញ្ចឹងខ្ញុំថាត្រឡប់គិតឡើងវិញជារឿងសំខាន់ណា ចាអរគុណបងអញ្ចឹងយើងបន្តសំណួរមួយទៀតដែលតាក់ទងទៅនឹងបើសិនជាគាត់អត់ចូលចិត្តសន្សំគាត់អត់មានទម្លាប់សន្សំទៀតអាហ្នឹងគាត់អាចប៉ះពាល់អីគេខ្លះ ហេប៉ះច្រើនព្រោះដោយសារអីជីវិតវាអត់ទៀងទាត់ដំណើរជីវិតយើងប៉ះតែឈឺព្រឹបអត់មានលុយទេអានឹងជារឿងសម្ពាធមែនតើហ្មងឬក៏ត្រូវការអីពុបត្រូវការលុយគឺអត់មានឬក៏បាត់បង់ចំណូលព្រឹបអត់មានលុយសល់ហ្មងអានឹងជារឿងលំបាកកាលណាអត់ត្រឡប់សំគឺជីវិតហ្នឹងគឺមានអារម្មណ៍ថាវាលំបាកហ្មងណាវា stress ច្រើនវាសម្ពាធច្រើនព្រោះដឹងឯថាហិរញ្ញវត្ថុគឺជាវិបត្តិបើនិយាយពីទំហំលេខរៀងទី2បន្ទាប់ពីសុខភាព ចា បាទអញ្ចឹងបើសុខភាពយើងអត់អីហើយហិរញ្ញវត្ថុយើងអត់អីអីសឹងតែថាបញ្ហាផ្សេងផ្សេងទៀតវាលែងជាបញ្ហាបាទវាបន្តចង់និយាយវាវាមិនមែនជាបញ្ហាធំទៀតទេចំពោះក្នុងជីវិតយើងអញ្ចឹងកាលណាយើងអត់ត្រឡប់អន្សំយើងអត់មានលុយអន្សំសល់យើងងាយនឹងកើតវិបត្តិផ្លូវចិត្ត ខ្ញុំធ្លាប់មើលវីដេអូមហាសេដ្ឋីមួយចំនួនដែរដែលគាត់ចូលចិត្តអន្សំណាអ្វីដែលជាផលប្រយោជន៍សម្រាប់អនាគតរបស់គាត់គឺពេលដែលគាត់ចាស់ទៅចាអញ្ចឹងចាស់ទៅស្រួលមែនតើប៉ុន្តែបើយើងប្រៀបធៀបអ្នកដែលគាត់អត់ចូលចិត្តអន្សំគឺគាត់ត្រកត្រកធ្វើការរហូតដល់វ័យមួយដែលគាត់ត្រូវតែចូលនិវត្តន៍ហើយគាត់នៅតែបន្តទៀតអាហ្នឹងមិនវិញបងបើសិនជាយើងនៅតែបន្តធ្វើការដោយយើងមិនបានគ្រប់គ្រងវាប៉ះពាល់ដល់សុខភាពយើងនិងអាយុជីវិតរបស់យើងនៅពេលដែលយើងចាស់ទៅហី បាទប៉ះពាល់មកទំហឹងហ្មងព្រោះយើងឃើញជាក់ស្ដែងឯងគំរូយើងមើលឃើញកាលណាតែយើងអត់មានសល់លុយទេដល់ពេលជាងចាស់ទៅ ផលិតភាពការងារយើងថយចុះចំណូលយើងថយចុះ lifestyle យើងនឹងលំបាកព្រោះយើងឆ្អឹងយើងអត់មាំដូចមុនទេសាច់ដុំយើងក៏អត់មាំដូចមុនដែរបាទបញ្ញារបស់យើងក៏ចុះខ្សោយដែរសុខភាពរបស់យើងក៏ងាយនឹងទ្រុឌទ្រោមងាយនឹងឈឺដែរអញ្ចឹងកាលណាតែយើងអត់មានចំណូលច្បាស់លាស់យើងព្រួយច្រើនផ្លូវចិត្តរបស់យើងក៏ងាយនឹងប៉ះទង្គិចដែរអញ្ចឹងយើងអាចរស់នៅខ្វះសេចក្តីសុខ ចាអញ្ចឹងខ្ញុំចង់សួរអំពីវិន័យនឹងត្រឡប់មកវិញបងបើសិនជាទស្សនិកជនដែលកំពុងតែទស្សនាគាត់ថាខ្ញុំចង់ណាប៉ុន្តែខ្ញុំអត់ដឹងថាមានរូបមន្តបែបណាឬក៏យើងគួរតែមានកន្លឹះបែបណាដើម្បីឲ្យគាត់ចាប់ផ្ដើមពីថ្ងៃដែលគាត់កំពុងតែមើលវីដេអូរបស់យើងនៅក្នុងថ្ងៃនេះ រូបមន្តជាសកលឲ្យធ្វើជោគជ័យច្រើនជាងគេជំហានទី1គឺឲ្យយើងដកយ៉ាងតិច10%នៃចំណូលសរុប ចា ត្រឡប់មកមានន័យយើងដកចេញយើងដូចមកថាយើងមួយខែយើងមាន500យើងដក50ហ្នឹងចាត់ទុកថាយើងមានតែ450មកយើងមាន300យើងដក30ទៅយើងមានតែ270ទេគឺយើងចិត្តយើងនឹងបរៀនថាយើងមានលុយចាយតែ270មានតែយើងដកទៅហើយយើងចាយទៅយូរទៅយើងនឹងស៊ាំមួយត្រឡប់ហ្នឹងហើយយើងធ្លាប់ចង់និយាយថាដក10%អត់ស្លាប់ពីជីវិតយើងចេះគិតថាចេះលុយយើងចាយប្រផិតហើយប៉ុន្តែជាក់ស្ដែងដក10%ក៏នៅតែរស់ដែរព្រោះនៅកន្លែងខ្ញុំតេស្តមួយជាក់ស្ដែងរួចហើយមានបុគ្គលិកខ្លះគាត់ថាគាត់ចាយអត់គ្រប់ទេតែដល់មេសាខាគាត់ដែលគាត់យល់ពីរឿងហិរញ្ញវត្ថុនឹងច្រើនគាត់ឆ្លងកាត់ច្រើនគាត់តែងតែឲ្យកូនចៅរបស់គាត់នឹងសំហុចសំទៅគាត់តែងនិយាយថាបើសិនជាមានបញ្ហាណាមួយចាំគាត់ជួយដោះស្រាយប៉ុន្តែជាក់ស្ដែងទៅនៅរស់ទាំងអស់អត់អីទេ ចាបងប៉ុន្តែបងនិយាយរឿងមេអញ្ចឹងខ្ញុំគិតថាធ្លាប់ដែរព្រោះមេលើកទឹកចិត្តឲ្យយើងសំណាហើយនៅក្នុងហ្នឹងក៏គាត់មានដូចជាបង្កើតកូនសមាគមទូចមួយឥឡូវអាចអញសំជាមួយនឹងបុគ្គលិក A អញ្ចឹងទៅអញ្ចឹងសំដកប្រហែលជា10ដុល្លារនៅក្នុងមួយខែអញ្ចឹងគាត់បន្តបន្តអន្សំអញ្ចឹងទៅដល់ពេលដល់ចុងឆ្នាំគាត់បើកលុយអន្សំនឹងឲ្យហ្នឹងក៏ជារឿងមួយយ៉ាងដែរ បើកន្លែងខ្ញុំអត់ទេយើងហៅធនាគារបើកកងសំឲ្យមក បើកធនាគារឲ្យសំទៀតបាទហ្នឹងយើងតាក់ទងធនាគារមកបើកអញ្ចឹងដូចថាឆ្នាំថ្មីអញ្ចឹងមានបុគ្គលិកថ្មីមួយនាក់អីដែលគាត់អត់ត្រឡប់សំអញ្ចឹងណាអញ្ចឹងយើងហៅមកបើកកងឲ្យសំអញ្ចឹងទៅតែយើងសង្កេតមើលឃើញ effect មួយគឺនៅពេលដែលគាត់ដំបូងគាត់អត់ចង់ឯងហើយព្រោះថាគាត់ព្រួយនៅចាយលុយអត់គ្រាន់ព្រោះតាំងពីដើមមកគាត់ចាយអត់គ្រាន់ហើយដល់ពេលដកអន្សំហើយប្រហែលខែក្រោយយើងទៅសួរគាត់គាត់ថាគាត់នៅរស់ទេអត់អីទេអញ្ចឹងមានន័យថាការអន្សំនឹងអត់អត់ទេតែដល់ក្រោយមកទឹកលុយអន្សំគាត់កើនណាធ្វើឲ្យគាត់ចាប់ដើមសប្បាយចិត្តជាងមុនហើយគាត់ក៏មានទឹកចិត្តក្នុងការបង្កើនការអន្សំច្រើនជាងមុនដែរយល់ទៅគាត់អាចសល់លុយហើយគាត់មានអារម្មណ៍ថាផ្លូវចិត្តរបស់គាត់រៀងនឹងណជាងមុនល្អចំពោះខ្លួនគាត់ដឹងពីតម្រូវការតែគ្រាន់តែថាការចាប់ផ្ដើមដំបូងហ្នឹងវាជារឿងលំបាកដូចយើងនិយាយមួយគ្នាហ្នឹងវាត្រូវការវិន័យគឺថាវិន័យមានន័យផ្លាស់ប្ដូរទម្លាប់ផ្លាស់ប្ដូរត្រូវការវិន័យអញ្ចឹងជំហានទី1ហ្មងដែលខ្ញុំ success គឺដក10ដកអន្សំ10%សិន ដក10% បាទដក10%ជាជំហានទី1ដំបូងគេបំផុតតើតែយើងស៊ាំជាមួយនឹងការរស់នៅរបៀបថ្មីហ្នឹងហើយបានយើងចាប់ផ្ដើមបង្កន់លុយនឹងតទៀតថាតើយើងនឹងត្រូវទិញអីយើងត្រូវទិញផ្ទះយើងត្រូវទិញឡានយើងមានលុយបំរុងទៀតអញ្ចឹងយើងចាប់ដើមញែកកញ្ចប់អន្សំនឹងទាំងអស់ហ្នឹងទៀតហើយក្នុងកំឡុងពេលហ្នឹងអ្វីដែលលើសពីហ្នឹងទៀតគឺយើងត្រូវដកមួយផ្នែកទៀតដើម្បីអភិវឌ្ឍខ្លួនឯងដើម្បីដើម្បីបង្កើនចំណូលព្រោះយើងដឹងហើយថាធម្មតាទេចំណូលវាអាស្រ័យនឹងសមត្ថភាពអញ្ចឹងកាលណាយើងគិតតែអន្សំហើយយើងអត់បង្កើនចំណូលក៏អន្សំរបស់យើងអត់ងាយទៅមុខដែរអញ្ចឹងយើងត្រូវតែយកមកផ្នែកអភិវឌ្ឍខ្លួនដើម្បីឲ្យចំណូលយើងកើនចំណូលយើងកើនហើយយើងចាប់ដើមបរិកញ្ចប់អន្សំរបស់យើងឲ្យកាន់តែធំជាងមុនដើម្បីយើងអាចទៅទិញអ្វីដែលយើងចង់ទិញរួចជាទូទៅដូចជាតាក់ទងនឹងរំលោះចឹងរំលោះគេធ្លាប់សួរថាចេះថាតើរំលោះផ្ទះឬក៏រំលោះអីហ្នឹងចាយប្រមាណដែលសុវត្ថិភាពបើតាមក្បួនមែនតើគេឲ្យតែ30%នៃចំណូលទេមិនដូចយើងប្រាក់ខែ1000យើងទៅរំលោះ7 800វាអត់ត្រូវហ្មងអស់បាត់អីហ្នឹងបាទ30%មានតែប្រាក់ខែ1000អត់គួរលើសពី300ទេបាទបានសុវត្ថិភាពហើយមួយចំណុចទៀតគឺត្រូវតែមានគេហៅ emergency fund មានកញ្ចប់ដែលយើងការពារហានិភ័យកើតឡើងដែលយើងអត់ដឹងខ្លួនអាហ្នឹងយ៉ាងហោចណាស់ក៏1000ដុល្លារដែរ basic ជំហានដំបូងតែបើលើសពីនឹងទៀតយើងគួរតែសន្សំឲ្យបាន6ខែនៃការចាយវាប្រចាំខែអញ្ចឹងយើងយើង expect មើលថាតើមួយខែយើងចាយប៉ុន្មានអូមកថាមួយខែដើម្បីរស់បានណាយើងចាយ500យើងគុណនឹង6 3000អញ្ចឹងយើងត្រូវមានអាលុយបំរុងនឹង3000ដុល្លារការពារមានន័យថានៅពេលដែលយើងបាត់ចំណូលពេលណាយើងអាចរស់នៅបាន6ខែរួច6ខែវាល្មមគ្រប់គ្រាន់ក្នុងការរកការងារថ្មីឬក៏ធ្វើអីទៀតបានទេយើងអាចទៅរួចហើយជាងយើងគួរតែមានត្រឡប់ហ្នឹងរួចមួយត្រឡប់មួយទៀតដែលយើងអាសាដាស់សតិខ្លួនឯងជារឿយៗមានន័យថាទិញអ្វីដែលជាតម្រូវការពិតរួចអាសាប្រាប់ខ្លួនឯងដឹងមកថាអ្វីដែលមិនមែនជាតម្រូវការដូចសម្រាមអញ្ចឹងដូចសម្រាមអញ្ចឹងហេតុអីយើងអត់ប្រើផងយើងអត់ប្រើផងហេតុអីយើងត្រូវទិញវាចារួចមួយទៀតអាសាពិនិត្យមើលលទ្ធផលអូមកដូចកៅអៅយើងយើងច្រើនណាហើយយើងទិញថែមរួចយើងទៅបើកទូយើងកៅអៅច្រើនហេតុអីបានកៅអៅច្រើនយើងនៅទិញថែមអញ្ចឹងមានន័យថាកៅអៅដែលយើងទិញមកមិនមែនជាតម្រូវការ ពិតប្រាកដទេវាគ្រាន់តែជាតម្រូវការនៃចិត្តហើយយើងត្រូវចាំចិត្តអត់ចេះឆ្អែតទេកាយយើងពេលឃ្លាតយើងញ៉ាំទៅឆ្អែតតែអាចិត្តនេះគឺអត់ចេះឆ្អែតទេចឹងយើងត្រូវតែមានការអប់រំវាថាវាគ្រាន់តែជាតម្រូវការនៃចិត្តយើងឯងមិនមែនជាតម្រូវការពិតប្រាកដទេចឹងយើងត្រូវបរៀនវាថាមិនមែនជាតម្រូវការពិតប្រាកដយើងនឹងលែងផ្គត់ផ្គង់ឲ្យវាថែមទៀតហើយព្រោះអាចិត្តហ្នឹងណាផ្គត់ផ្គង់វាកាន់តែធំវាទាកាន់តែខ្លាំងត្រូវចាំថាលក្ខណៈរបស់ចិត្តដូចកូនក្មេងចឹងតម្រើសកាន់តែខ្លាំងទាមទារកាន់តែលើសនឹងទៀតអត់មានរបៀបថាថយទេមានទៅឡើងទៅឡើងទៅអត់ឈប់ទេចឹងយើងត្រូវតែបន្ថយវាវិញថាវាគ្រាន់តែជាតម្រូវការនៃចិត្តទេចិត្តអត់ចេះឆ្អែតទេ ចឹងមកគេអាសាថាចិត្តដូចកូនង៉ែតហ្នឹង បាទហ្នឹងហើយចិត្តដូចកូនង៉ែតអញ្ចឹងគឺដូចគ្នាអញ្ចឹងរបៀបអញ្ចឹងអញ្ចឹងយើងមានទម្លាប់អញ្ចឹងរួចមួយទៀតត្រូវចាំមួយទៀតថាអ្វីដែលយើងចំណាយមិនមែនដើម្បី impress ទៅអ្នកដទៃទេប្រាប់សតិខ្លួនឯងជារឿយៗដឹងមកថាខ្ញុំអត់ដើម្បីអ្នកដទៃទេគឺខ្ញុំដើម្បីខ្លួនឯង ដើម្បីខ្លួនឯង បាទគេសិក្សាតែថាអ្នកដែលជាប់បំណុលច្រើនគឺដោយសារតែចង់ impress អ្នកដទៃអាហ្នឹងកាត់ factor ទី1មកបើសិនជាយើងលែងខ្វល់ពីអ្នកដទៃ ខ្លាំង បាទកុំមានណាជាប់បំណុលកំរមក ចា យើងសាកសម័យមើលធ្វើមករស់មានអីពិបាកតែដោយសារតែយើងចង់បង្ហាញគេហ្នឹងដែលធ្វើយើងត្រូវចំណាយលើសពីការពិតហុចមួយចំណុចទៀតត្រូវដឹងថាតើពេលណាដែលយើងគួរតែទិញអ្វីដែលមិនចាំបាច់ហ្នឹងគេហៅថាទិញអារម្មណ៍ដែលខ្ញុំចំណាំនិយាយថាទិញអារម្មណ៍ហ្នឹងថាពេលណានៅពេលណាដែលយើងដឹងច្បាស់ថានៅពេលដែលយើងទិញកវែងចោលបាននឹងចាំយើងទិញឥឡូវឧទាហរណ៍ថាចេះយើងចង់ទិញឡានមួយឡានយើងមានឡានហើយវាមិនមែនជាតម្រូវការមានតែយើងទិញអារម្មណ៍អញ្ចឹងសួរពេលណាទិញមានន័យថាបើទិញឲ្យបាត់គេលួចបាត់ក៏អត់អីដែរសុំទិញទិញហើយអត់មានម្ដងលក់វិញទេទិញទៅអត់អីទេមានន័យថាទិញ ចង់ដូរសេរីហ៎បង បាទដូរសេរីដូរសេរីដូរទៅប៉ុន្តែដូរដើម្បីអី សួរខ្លួនឯងឡានហ្នឹងវាចាស់អីចឹងទៅ បាទបើឡានហ្នឹងចាស់ពេកចំណាយច្រើនពេកជួសជុលឲ្យវាប្រកបទុកលំបាកច្រើនយើងគួរតែដូរតែដូរទៅសេរីណាគិតទៀតមិនថាអូឡានជិះត្រឹម10000ជាងទៅដូរដូរឡើង5 100000ហ្មងអញ្ចឹងដើម្បីអី ដើម្បីហឺហា បាទហ្នឹងហ្នឹងសួរខ្លួនឯងវិញព្រោះថាកាលណាថាយើងលក់អា10000ជាងទៅ150,000អញ្ចឹងយើងត្រូវ loan 14 130,000បាត់ហើយអញ្ចឹងយើងមិនចំណាយច្រើនអញ្ចឹងសួរថាដើម្បីអីបើអត់ដើម្បីអីទេយើងគួរថា10000ជាងមកត្រឹម30000នេះទៅយើងអាចជិះបាន5 6ឆ្នាំឬ10ឆ្នាំទៀត រដងពេលខ្ញុំទៅប្រកួតនិយាយអីចឹងខ្ញុំសួរខ្លួនឯងខ្លាចអីគេខ្លាចភ្នែកមនុស្សអខ្លាចឆាកខ្លាចឆាកហើយខ្លាចនិយាយទៅគេចាប់កំហុសប៉ុន្តែដល់ពេលឡើងធ្វើបានទៅអត់អីផងធូដោយសារមកពីយើងគិតអវិជ្ជមានពេកតែពេលគិតអវិជ្ជមានដដែលដដែលដដែលដែរវាខាំងឲ្យអត់ឲ្យយើងលូតលាស់ណាចាខ្ញុំគិតថាអានេះក៏វាសារភ្ជាប់ជាមួយនឹងវិន័យដែរតែពេលយើងគិតថាដូចលោកគ្រូសួរដដែលដដែលថាធ្វើដើម្បីអីបានប្រយោជន៍អីចំណេញអត់បើអត់ចំណេញទេធ្វើដើម្បីអីទៀតនិយាយទៅយើងសួរដេញដូចវើជុំវើចោះវើឡើងចឹងទៅយើងបានចម្លើយដែលពិតប្រាកដហើយតែយើងនៅជាមួយខ្លួនឯងសិនដូចយើងចង់ទិញរបស់អីចឹងយើងអាសាគិតថាអេចាំបាច់អត់តែដល់កន្លែងទិញហើយគិតម្ដងទៀតវាចាំបាច់អត់ បាទបាទត្រូវ ថ្ងៃនេះរៀនសូត្របានពីលោកគ្រូច្រើនមែនតើ និយាយចឹងមានសំណួរមួយដែលគេសួរតទៀតដែរគេថាអញ្ចឹងមួយជីវិតហ្នឹងរស់នៅអញ្ចឹងរហូតអីម៉េច អេអត់ទេ អេអញ្ចឹងកន្លែងហ្នឹងថាអញ្ចឹងជីវិតមានអីអីលុយរមកមិនអត់ចាយអញ្ចឹងបានខ្ញុំប្រាប់ថាចាយទៅនៅពេលដែលចាយបានបាទចាយទៅនៅពេលដែលចាយបានព្រោះដោយសារអីអូម៉ាថាចង់ទិញឡានទំនើបមួយអាយុកើទេទិញខ្ញុំធ្វើអីបើកលែងកើតទេណាវាលែងមានអីអញ្ចឹងគួរតែទិញមុនហ្នឹងទៅប៉ិនសួរទិញពេលណាទិញហើយវាអត់វេទនាទិញទៅតែអម៉ាអាយុច្រើនណាស់អាយុ60អីថាខ្ញុំតកៅបើកលែងកើតឥឡូវខ្ញុំ65ហើយ ថ្លៃលោកគ្រូ បាទថាតើយើងចាយហើយយើងវេទនាអត់តាំងតែគិតអីតើយើងចាយហើយយើងវេទនាអត់តែបើយើងចាយ